អតិថិជនជាទីគោរពថ្ងៃនេះយើងសូមណែនាំអំពីក្រដាសអនាម័យសែឡុកសែឡុកជើងឃ្លាផ្លាស់ក្រដាសអនាម័យដែលប្រើហើយអូខេកុំចាត់មេរោគដឹងទេថាជូតហើយកុំចាត់មេរោគបានដល់ទៅ 99.9% ផ្ដល់នៅអនាម័យខ្ពស់ជឿចុះប្រើហើយមានសុវត្ថិភាពស្វាត់និងជ្រាបជក់ទឹកបានល្អជូតហើយស្អាតប្រវោសែឡុកល្អជូតបានសពទាំងអស់ជូតហើយស្អាតមានអនាម័យយើងជូតក្នុងផ្ទះបាយពួកយើងត្រៀមហើយឬនៅបើត្រៀមហើយជូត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 នាំវាជូតជូតកែវជូតជូតកែវនាំវាជូតជូតចានជូតជូតតុកជូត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 ពេលជូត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 នាំវាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកុំចាត់មេរោគទៅទៀតយើងជូតមុខយើងជូតប្រដិតឲ្យស្អាតដើម្បីកម្ចាត់មេរោគជូតជូតជូតនាំវាជូតជូតមុខជូតជូតមុខនាំវាជូតជូតដៃជូតជូតខ្លួនជូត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 ញើសជូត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 នាំវាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកម្ចាត់មេរោគដាក់អនាម័យផលិតពីវត្ថុធាតុដើមដែលមានគុណភាពល្អជូតហើយក្លិនក្រអូបបងជូតជូតយើងនាំគ្នាជូតជូតជូតបងជូតជូតជូតអូនជូតជូតជូតពូជូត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 មេញជូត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 យើងនាំគ្នាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកុំចាត់មេរោគសូមអរគុណដល់អស់លោកលោកស្រីអតិថិជនទាំងអស់ដែលបានប្រើប្រាស់ក្រដាសអនាម័យសែឡុកក្រដាសអនាម័យសែឡុកអាចជួយបានសពបែបយ៉ាងជួយជើងឃ្លាផ្លាស់ក្លិនក្រអូបនិងកម្ចាត់មេរោគក្រដាសអនាម័យសែឡុកស្វាត់ទ្វេដងជន់ទ្វេដងជក់ទឹកទ្វេដងជើងឃ្លាផ្លាស់ជួយកម្ចាត់មេរោគបាទបាទលូឲ្យបើទុកចេញបដាបដាឲ្យបងអូនហត់ទៅធ្វើការមួយថ្ងៃហើយហ្នឹងហើយបាទគេគាត់មកសួរបាទគេថាហើយបាទពេញទៅពេលនេះពេញចាំងក្រោយបានគាត់បាទគេស្គាល់ស្គាល់ស្អាតបាទហើយគេខេតគេសំភួតតែតែនេះទៅដល់ចូលស្អាតអឺខ្ញុំមកជួយជួយខ្ញុំមកជួយបាទខ្ញុំខលទៅដល់ណាដោយបាទចាក់ត្រឡប់ផ្លាត់ខ្លួនសុខចាក់ត្រឡប់ឲ្យគាត់ទៀតហើយរយាត់មកឲ្យស្បែកស្ដាប់មកឲ្យស្បែកហ្នឹងដែរបាទគាត់ថាមកជួយតែគេលុបអីស្ដាប់ហើយគេលុបដាក់អនាម័យសិនណាបាទទៅដើរស្បែកគាត់បាទអ្នកលក់ទៅដល់ហើយគេទៅជួយអ្នកលក់ទៅអ្នកលក់អ្នកលក់ទៅដល់ចែកទៅដល់ចែកអាស្យះទៅបាក់ពីយួរខែទូបាក់ខែទូចែកកបោឲ្យបណ្ដៃពួកយើងត្រៀមហើយរនឹងមកត្រៀមហើយទូជូតជូតជូតនាំវាជូតជូតតែជូតជូតការរំផកជូតផកចាយតែមួយជូតផ្លាប់ខុសគេក៏ប៉ុន្តែយើងជូតផ្លាប់ជូតតែបាក់ជូតផ្លាប់បាទបាទអ្នកចែកចែកមកណាចែកមកណាបានលើកដៃកាមេរ៉ាថតបាទត្រូវហើយត្រូវទៅណាតាជាជាចាប់យកមកបានអីគេបានកដាណាម៉ៃឲ្យខែជុំផ្លាប់ទៀតកដាមកបោអស់ជុំបាទបាទតែកបោសិនតែវិញតិចហើយហ្នឹងហើយបាទតែមកទៀតចុះយើងចាំបន្តទៀតបាទបាទសុខសាយចាំតែបន្តI'm not afraid to die.
chân của chú chút nó chậm mũi cái mà chân chút đặt sau tiên qua học lưu chúng con tại sống Oh,
lương thiệp nằm dịp chút con chăn đều. Từ tiên dương chút, múc dương chút con đất ở xá nằm bây tuổi chăn đều. Chút, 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 chút. Đang đầy miên quân lập hiệp là ô chú thái khá là ô. Bọn chú dơ ngon thiệt chú nằm chút con chân đều. Nâng lưu rồi lưu rồi con chạp vậy. Sẽ ha, sẽ ha, sẽ ha thôi. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.